យើងធ្លាប់ឃើញមានកម្មវិធីឧទាហរណ៍ថាពូនភ្នំខ្សាច់ផ្ដាច់កម្ពីស្រួយទឹកផ្ដាច់កម្ពីអីចឹងទៅបើប្រើវិធីសាស្ត្រអញ្ចឹងហើយអាចផ្ដាច់កម្ពីបានអានឹងវាជារឿងល្អមែនតែនប៉ុន្តែឥឡូវយើងងាកទៅមើលរឿងហេតុផលវិញថាវាអាចផ្ដាច់បានដែរអត់ទេឧទាហរណ៍ថាយើងធ្លាប់សម្លាប់យើងធ្លាប់ធ្វើបាបម៉ែឪធ្លាប់ជេរបន្តិចគាត់អញ្ចឹងទៅហើយយើងសំពូនភ្នំខ្សាច់ហើយឲ្យកម្ពីនឹងបាត់ទៅស្រួលវាទៅណាអត់ទេអានឹងតាមហេតុផលវាមិនអាចទៅណាបានទេវាគ្រាន់តែចេះបើយើងយល់ឲ្យត្រូវពិធីហ្នឹងក៏ខ្លាចទៅជាពិធីត្រូវដែរយើងគិតថាទំនៀមទម្លាប់យើងពូនភ្នំខ្សាច់ឧទ្ទិសដល់ជូឡាមនីចេតដីតម្កល់ប្រធានរបស់ព្រះអង្គនៅឋានត្រៃត្រឹងអញ្ចឹងចាស់ហើយយើងបងអោនចិត្តដោយសេចក្តីជ្រះថ្លាថ្វាយបង្គំយើងធ្វើជាបុណ្យកុសលឯងវាឧបមាដូចថាយើងធ្លាប់មានបាបកម្មហើយឯងសំឡរហ្នឹងវាប្រៃហើយអញ្ចឹងយើងចាក់ទឹកដើម្បីឲ្យវារៀងសាបតិចមកវិញប៉ិនសួរថាប្រៃហ្នឹងវារត់ទៅណាថាវាអត់រត់ទេវានៅក្នុងសឡហ្នឹងឯងប៉ិនដោយសារយើងចាក់ទឹកទៅវារៀងសាបយ៉ាងណាបុណ្យយើងធ្វើទៅវារៀងច្រើនអញ្ចឹងវាធ្វើឲ្យស្ថានភាពបាបនោះក៏វារៀងខ្សោយទៅដែរដោយសារយើងប្រឹងធ្វើបុណ្យថែមឥឡូវសូម្បីតែព្រះសម្មាសម្ពុទ្ធចុះបានត្រាស់ដឹងជាពុទ្ធហើយនឹងនៅកម្លាំងកម្មនឹងតាមតនព្រះអង្គទៀតឧបមាព្រះអង្គសំដែងធម៌ឈឺចង្កេះរហូតចឹងទៅហើយមិនបាបបាបកម្មអីចេះតែឈឺចង្កេះជាងគេជាងឯងថាមកកាលពីព្រះអង្គនៅជាពោធិសត្វហ្នឹងលោកធ្លាប់ធ្វើជាអ្នកបដាលហើយវាយគេនឹងជង្គង់ចំខ្នងគេហើយក៏បាក់ចង្កេះទៅអានឹងកម្មពីហ្នឹងវាជាប់មកសូម្បីតែប្រពុតប៉ុណ្ណឹងហើយហ្នឹងព្រះអង្គមិនអាចទៅផ្ដាច់អាកម្លាំងកម្មពីហ្នឹងបានដែរនៅតែព្រះអង្គមានអាពាធអញ្ចឹងយើងយល់អញ្ចេះវិញថាអំពើបាបដែលយើងបានធ្វើហើយវាហួសទៅហើយប៉ះពាល់ជីវិតគេមាត់ទូចមាត់ធំដាក់ម៉ែឬក៏ថាធ្លាប់មានគំនុំគុំគួនជាមួយអ្នកណាឥឡូវអាហោសកម្មឬខ្មែរយើងហៅអាហោសកម្មអានេះថាឈប់ចងកម្មពីជាមួយគ្នាទៅហើយផាំងធ្វើបន់បន្ថែមទៅហើយអញ្ចឹងជីវិតរបស់យើងនឹងវាបានបរិបូរដោយអំពើល្អកុសលធម៌កុសលនឹងឯងអាចទៅបៀតបៀនមិនឲ្យអកុសលឲ្យផលពេលណាមួយអញ្ចឹងទៅឧទាហរណ៍ក្នុងរឿងអាយុវឌ្ឍនៈកុមារតាមពិតកុមារនឹងត្រូវស្លាប់ក្នុងរយៈពេល7ថ្ងៃហ្នឹងឯងប៉ុន្តែកម្លាំងបុណ្យរបស់ឪពុកម្ដាយរបស់កូននឹងកម្លាំងអនុភាពរបស់ព្រះបរិទ្ធប្រសង់អីចឹងទៅក្មេងនឹងបានសំបុណ្យមួយអាទិត្យនឹងពេញមួយអាទិត្យទៅបុណ្យនឹងវាច្រើនវាទប់ស្កាត់មិនឲ្យអកុសលអមនុស្សពីរនាក់ផងមកយកជីវិតប៉ុន្តែដោយអំណាចបុណ្យនឹងវាចូលក្នុងផ្ទះមកមិនរួចហ្នឹងនៅក្នុងរឿងវាអាចទៅទប់ស្កាត់អកុសលមិនឲ្យផលដោយសារកម្លាំងបុណ្យដែលយើងបានសាងនឹងយល់ទៅអញ្ចឹងវិញកុំឲ្យគិតថាទៅស្រោចទឹកផ្ដាច់កម្ពីទៅពូនភ្នំសាច់ដើម្បីឲ្យអស់កម្ពីដែលធ្លាប់ធ្វើមកអានឹងយល់មិនត្រូវទេ
យើងយល់ឲ្យត្រូវយើងយល់ថាកម្មដែលយើងបានធ្វើហើយនឹងវាហើយហើយកម្មដែលយើងធ្វើថ្មីនេះជាអំពើបុណ្យជាអំពើកុសលហាក់ដូចជាយើងចាក់ទឹកដើម្បីឲ្យសម្លនឹងសាបចឹងផ្ដាច់កម្មពៀបានវាតល់ដូចថាព្រះអរហន្តចឹងទៅលោកបរិនិព្វានព្រះសម្មាសម្ពុទ្ធបរិនិព្វានបាត់ទៅ